សូមអនុមោទនាស្ដាប់មូសិកាជាដកទី8ការប្រព្រឹត្តធម៌របស់បុគ្គលអ្នកយកធម៌បាំងមុខព្រះសាស្តាការប្រថាប់នៅព្រះវិហារជាតពន្ធត្រង់ប្ររពិខោអ្នកកុហកមួយរូបត្រាស់ព្រះធម្មទេសនានេះមានពាក្យជាដើមថាយោវេធម្មធង្កត្វាបុគ្គលណាលើកធម៌ជាទង់ជ័យដូច្នេះសេចក្តីសង្ខេបថាក្នុងគ្រានោះកាលភិក្ខុទាំងឡាយក្រាបទូលរឿងដែលភិក្ខុនោះជាអ្នកកុហកថ្វាយទ្រង់ជ្រាបហើយព្រះសាស្តាក៏ត្រាស់ថាមនាលភិក្ខុទាំងឡាយមិនមែនតែក្នុងកាលឥឡូវនេះប៉ុណ្ណោះទេសម្បីក្នុងការមុនភិក្ខុនេះក៏កុហកដូចគ្នាទ្រង់ទើបនាំយករឿងក្នុងអតីតមកសាធិកៈដូចតទៅនេះក្នុងអតីតកាលកាលព្រះបាទប្រមត្តតសោយរាជសម្បត្តិនៅក្នុងនគរពារាណសីព្រះពោធិសត្វបដិសន្ធិក្នុងកំណត់សត្វកណ្ដុរចម្រើនធំថត់ឡើងមានរាងកាយស្រដៀងកូនជ្រូកមានកណ្ដុរច្រើនរយជាបរិវារត្រែកទៅនៅក្នុងព្រៃសម័យនោះមានឆ្កែចចកមួយក្បាលត្រែកទៅតាមទំនើងឃើញវងកណ្ដុរនោះក៏គិតថាយើងនឹងកុហកស៊ីកណ្ដុរទាំងនេះហើយបែរមុខទៅកាន់ព្រះអាទិត្យស្រូបក្លិនឈរដោយជើងមកខាងក្នុងទីមិនឆ្ងាយអំពីទីនៅរបស់វងកណ្ដុរព្រះពោធិសត្វត្រាច់រកចំណីឃើញចចកហើយគិតថាឆ្កែចចកនេះគង់ជាអ្នកមានសិលទើបរត់ទៅកាន់សំណាក់របស់ចចកសួរវាថាលោកដ៏ចម្រើនលោកឈ្មោះអ្វីចចកឆ្លើយថាយើងឈ្មោះធម្មិកាកណ្ដុរសួរថាលោកមិនឈរលើផែនដីជើង4ឈរដោយជើងម្ខាងប្រហែលអ្វីចចកតបថាកាលយើងឈរលើផែនដីដោយជើងទាំង4ផែនដីមិនអាយត្រូវបានឡើយហេតុនោះយើងត្រូវឈរតែជើងម្ខាងប៉ុណ្ណោះកណ្ដុរសួរថាហេតុអ្វីត្រូវឈរហាមាត់ផងចចកឆ្លើយថាយើងមិនស៊ីអាហារដតីស៊ីខ្យល់តែម្យ៉ាងកណ្ដុរសួរថាបើដូច្នោះហេតុអ្វីទើបត្រូវសម្លឹងមើលព្រះអាទិត្យចចកឆ្លើយថាយើងនមស្ការព្រះអាទិត្យព្រះពោធិសត្វស្ដាប់ពាក្យរបស់ចចកហើយគិតថាឆ្កែចចកមួយក្បាលនេះគង់មានសិលដូចពិតតាំងអំពីនោះក៏ទៅកាន់ទីទំនុកបំរុងចចកជាមួយវងកណ្ដុរទាំងល្ងាចទាំងព្រឹកក្នុងវេលាដែលកណ្ដុរពោធិសត្វធ្វើការបំរើហើយត្រឡប់ទៅចចកចាប់កណ្ដុរនៅខាងក្រោយស៊ីហើយជូតមាត់ឈោវងកណ្ដុរក៏ថយចុះជាលំដាប់កណ្ដុរទាំងឡាយប្រឹក្សាគ្នាថាកាលមុនពួកយើងត្រូវប្រជ្រៀតគ្នាឥឡូវនេះមើលទៅប្រងជាទីនៅសំបីប៉ុណ្ណេះក៏នៅមិនចង្អៀតតើមានរឿងអ្វីណោះហើយនាំគ្នាប្រាប់រឿងរ៉ាវដល់ព្រះពោធិសត្វព្រះពោធិសត្វគិតថាមានហេតុអ្វីណោះពួកកណ្ដុរទៅតិចទៅតិចទៅក៏មានសេចក្តីសង្ស័យក្នុងចិត្តចោត្រេះរិះថាត្រូវសារល្បងឆ្កែចិត្តចោនោះក្នុងវេលាបំរើឲ្យពួកកណ្ដុរដោះសែដើរខាងមុខខ្លួនឯងដើរអំពីខាងក្រោយឆ្កែចចកស្ទុះទៅសង្គ្រប់ព្រះពោធិសត្វព្រះពោធិសត្វឃើញឆ្កែចចកស្ទុះមកសង្គ្រប់ដើម្បីចាប់ខ្លួនក៏ងាកមកពោលថាណែឆ្កែចចកមានល្បិចការបំពេញវត្តរបស់អ្នកនេះមិនមែនប្រព្រឹត្តទៅដើម្បីការប្រព្រឹត្តល្អបដិបត្តិល្អឡើយតែអ្នកប្រព្រឹត្តបិទបាំងយកធម៌ធ្វើជាទង់លើកឡើងដើម្បីបៀតបៀនអ្នកដតីហើយពោលគាថានេះថា
យូវេធម្មតិជាងកត្វានិគុយហោបាបមាចរេវិសាសយិតធ្វាភូតានិពេលីរមៀមេតังវតន្តិបុគ្គលណាលើកធោជាទងជ័យក៏ហក់ឲ្យសត្វទាំងឡាយជឿជាក់លាក់ខ្លួនប្រព្រឹត្តអាក្រក់ការប្រព្រឹត្តរបស់បុគ្គលនោះឈ្មោះថាជាការប្រព្រឹត្តរបស់ឆ្មាដូច្នេះបណ្ដាបុត្រទាំងនោះបុត្រថាយូវេបុគ្គលណាសេចក្តីថាក្នុងពួកជនមានខ្សត្យជាដើមបុគ្គលណាមួយក៏ដោយបុត្រថាធម្មតិជាងកត្វាលើកធោជាទងជ័យសេចក្តីថាលើកសរសើរកុសលកម្មបុត្រ10ឡើងជាទងគឺធោលើកសរសើរឡើងសំដែងស្មើនឹងថាខ្លួនបដិបត្តិនៅធោនោះបុត្រថាវិសេសយិតធ្វាឲ្យជឿជាក់សេចក្តីថាធ្វើឲ្យវងសត្វកើតសេចក្តីជឿជាក់ដោយសម្គាល់ខុសថាជន់នេះមានសិលបុត្រថាពេលីរាមាអ្នកតាំងវតាំងការប្រព្រឹត្តរបស់បុគ្គលនោះឈ្មោះថាជាការប្រព្រឹត្តរបស់ឆ្មាសេចក្តីថាវត្តរបស់បុគ្គលដែលលើកធោជាទងយ៉ាងនេះហើយលាក់ខ្លួនធ្វើសេចក្តីអាក្រក់នោះរមែងឈ្មោះថាជាវត្តដែលប្រកបដោយការបោកបញ្ឆោតស្ដេចកណ្ដុលពលបណ្ដាលោតឡើងតោងកចចខំបំពង់កឲ្យដល់នៅការអស់ជីវិតវងកណ្ដុលក៏ត្រឡប់មកខំស៊ីឆ្កែចចបញ្ចេញសំឡេងត្រហឹងរួចនាំគ្នាទៅបានឮថាពួកកណ្ដុលដែលមកមុនក៏បានស៊ីសាច់ពួកកណ្ដុលដែលមកក្រោយក៏មិនបានតាំងអំពីនោះមកពួកកណ្ដុលក៏អស់ភ័យបាននៅសេចក្តីសុខព្រះសាស្តាទ្រង់នាំប្រធម្មទេសនានេះមកហើយទ្រង់ប្រជុំជាដកថាឆ្កែចចក្នុងកាលនោះបានមកជាភិក្ខុកុហកក្នុងកាលឥឡូវនេះឯស្ដេចកណ្ដុលក្នុងកាលនោះបានមកជាតថាគតនេះឯងចាប់មូសិកៈជាដកទី8សូមអនុមោទនា។